អូមើលមកទៀតអើយអូ3អូយដួលហើយដួលច្រើនគ្នាណាស់បងប្អូនអើយយើងឃើញនេះដួលមើលបងប្អូនបើធ្វើម៉េចកុំអាចចុះមកជួយអូនជួយបាត់ផ្លូវជួយបាត់ផ្លូវជួយបាត់ផ្លូវអូអរគុណណាស់អូនអើយអាក្មួយប្រុសជួយជួយគឺជួយកាច់សកោជួយមកកាច់ផ្លុតកាច់ផ្លុតសិនកាច់សិនផ្លុតឃើញទេបាទល្អលល្អលខ្លាំងណាស់បងប្អូនបាទល្អលដួលបាទបាទយើងឃើញសិនអ្នកដួលបាទល្អលដួលច្រើនណាស់អូទៀតបាទអើយកិនគាត់ហើយអូជួយម៉ែស្មាតោះបងប្អូនអើយជួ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 យគ្នាជួយអូនខ្ញុំដឹងល្អលខ្លួនឯងខ្ញុំត្រាផ្លូវនេះពងល្អលពងល្អលខ្ញុំហ្នឹងហើយជួយជួយលើកគាត់ឃើញដួលពីម៉ូតូទៀតហើយបងប្អូនប្រិមិត្តជួយលើកគ្នាអូនអូនទល់ទល់កង់3ជួយជួយសិនអូអូបងអូនប្រុសនោះជួយមកព្រឹកឯងពីអ្នកខ្ញុំនោះក្មួយប្រុសក្មួយប្រុសអាយុទៅតែ14 15ឆ្នាំទេបាទពីអ្នកខ្ញុំបាទជាមួយបងប្អូនជាពលរដ្ឋខ្លះបាទជួយជួយលើកម៉ូតូជួយអីមកព្រឹកឯងបងប្អូនអើយបាទហើយជួយមកដល់ម៉ោង 8 9ព្រឹកនេះហើយបាទនៅតែបន្តដួលបងប្អូនជាពលរដ្ឋយើងទៀតបាទយើងឃើញទេបាទល្អខាងពេលឥឡូវបងប្អូនជាពលរដ្ឋបាទអ្នកផ្ទះនៅខាងនេះគាត់យកប៉ែលយកអីមកជោគដីដែលនៅលើថ្នល់នេះបាទដើម្បីកុំឲ្យល្អបងប្អូនជាពលរដ្ឋយើងទៀតបាទហើយយើងកោតសរសើរបងប្អូនប្រុសបាទជាទីស្រឡាញ់មែនទែនបាទបងប្អូនបាទជួយលើកម៉ូតូជាមួយខ្ញុំបាទមកព្រឹកឯងបែកយើងជោគបាទមកព្រឹកឯងបងប្អូនប្រុសពាក់អាវលឿងគួយក៏ហត់គាត់បាទពីអ្នកខ្ញុំសូមកោតសរសើរបងប្អូនបាទសូមបងប្អូនក្មួយក្មួយទាំងអស់យកគំរូតាមគាត់បាទគាត់នៅក្មេងគាត់ចេះជួយកាច់ការងារសង្គមបាទគាត់មិនបានជួយបងប្អូនប្រជាពលរដ្ឋជួយលើកម៉ូតូជួយកាច់សោកម៉ូតូបលុតបាទបាទយើងឃើញបាទ